សួស្តីប្រិយមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកនាងមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទរបៀបរីចចម្រើនខាងវិញ្ញាណព្រះគម្ពីរយ៉ូហានខ្សែទី1ចំព ুক 2ពីខទី1ដល់ខទី2កូនតូចតូចរាល់គ្នាអើយ ដែលខ្ញុំសរសេរសេចក្តីទាំងនេះផ្ញើមកនោះដើម្បីគំឲ្យអ្នករាល់គ្នាធ្វើបាបទៀតតែបើសិនជានរណាភ្លាត់ធ្វើបាបវិញនោះយើងមានព្រះដ៏ជួយជំនួយមួយអង្គហើយដែលទ្រង់គង់នៅចម្ពោះព្រះវរបិតាគឺជាព្រះយេស៊ូគ្រីស្ទជាព្រះដ៏សច្ចរិតព្រះគម្ពីរយ៉ូហានខ្សែទី1ចម្ពោះពីពីខទី1ដល់ខទី2ព្រៃមអ្នកស្ដាប់ជាទីមេត្រីនៅពេលដែលយើងឃើញថាកូនរបស់ខ្លួនមានកំពស់ទៀបជាងគមីនទី អពុកមរាយភាកច្រើនចាប់ផ្ដើមណាត់ជួបជាមួយគ្រូពេទ្យដើម្បីសាកសួរអំពីផលិតផលអាហារបំពន់ឬក៏ថ្នាំពន្លូតគពោះដល់កូនរបស់ខ្លួនគេមិនចង់ឲ្យកូនរបស់គេឆ្លងជាមនុស្សក្រិននោះឡើយចិននិច្ចកាលធម្មជាតិចុះជុលបះពើស្ថានការឲ្យការលូតលាស់ខាងរាងកាយនៅក្នុងកុមារมันកើតឡើងតាមរបឿនដោះដាយនោះឡើយនៅពេលដែលព្រះជាម្ចាស់មានបន្ទូថាជួលូតឡើងគ្របសម្ដែងចាប់ផ្ដើមដោះពុនលោក ハイពុកចង្ការក៏ចាប់ដាំដុសឡើងផងដែរប៉ុន្តែមានស្ថានភាពខ្លះទៀតដែលការលូតលាស់ត្រូវបានជាប់គាំងហើយវាទៀមទាឲ្យមានការមើលថែយ៉ាងម៉ត់ចត់ខ្ញុំបានគិតអំពីរបៀបដែលយើងលូតលាស់ខាងវិញ្ញាណផងដែរដូចគ្នាផងដែរការលូតលាស់ខាងវិញ្ញាណនៅក្នុងជីវិតរបស់យើងជារឿយៗมันត្រូវបានកឹតគូនោះឡើយសម្រាប់អ្នកខ្លះគេមិនដែលខ្វល់តែម្ដងបរោះនឹងស្ត្រីកាន់តែច្រើនដែលទទួលស្គាល់ថា ពួកគេចំណេញជឿលើប្រយេស៊ីសុគ្រីសប៉ុន្តែស្ថានភាពខាងវិញ្ញាណបច្ចុប្បន្នរបស់គេដូចគ្នាទៅនឹងប៉ុន្មានឆ្នាំមុនទៅវិញពួកគេប្រហែលជាមានចំណេះដឹងដល់ខ្ពងខ្ពួរប៉ុន្តែពួកគេបានក្រិនខាងវិញ្ញាណសម្រាប់មនុស្សជារឿនការលូតលាស់ខាងវិញ្ញាណគឺជារឿងដែលគេមិនសូវខ្វល់ខ្វាយប៉ុន្មានទេមានគលការធម្មជាតិមួយដែលត្រូវបានអនុវត្តនៅក្នុងជីវិតខាងវិញ្ញាណក៏ដូចជាផ្ការកុលាបនៅក្នុងសួនច្បាររបស់យើងដែរការកាត់ដាំដែលងប់ឬមានជំងឺចោល បង្កើតឲ្យមានការដោះលូតលាស់ជាថ្មីនៅក្នុងន័យដ៏សម្ញស្ថានភាពដែលយើងមិនជោគជិតដូចជាអារម្មណ៍ stress និងបញ្ហានៅក្នុងជីវិតអាចបង្កើតជាការលូតលាស់ខាងវិញ្ញាណប៉ុន្តែវាក៏អាចនាំមុខទៅនិតជੁੱះចត់ដែលជារនាំងដល់ការលូតលាស់ខាងវិញ្ញាណរបស់យើងផងដែរព្រៃមនស្ដាប់ជាទីស្រឡាញ់ខ្ញុំអ្នកខឿនអំពីបារម្ភម្នាក់ដែលបានរៀបការបាន20ឆ្នាំហើយជីវិតអំពីពីពីរបស់គាត់បានដួលរលំគាត់មានការឈឺចាប់យ៉ាងខ្លាំង ប៉ុន្តែពេលក្រឡេកមើលតីកាលគាត់បាននិយាយថាតាមរយៈបទពិសោធន៍នេះខ្ញុំបានរកឃើញព្រះចេមចាស់នៅក្នុងរបៀបមួយដែលខ្ញុំមិនធ្លាប់ស្គាល់ពីមុនមករឿងដោះសោកសៅចំពោះខ្ញុំគឺថាមនុស្សជាច្រើនប្រហែលជាមានរូបលោកអ្នកផងដែរมันបានបន្តការបដិញ្ញាចិត្តខាងមាញានក្រោយពេលគេជួបទុកលំបាកនោះឡើយអ្នកនិពន្ធកានគីហេប្រឺនៅក្នុងព្រះកំពីសញ្ញាថ្មីបានសរសេរថាហេតុនេះ ត្រូវឈុងចាប់យកសក្តិណារដែលមានក្លឹមផ្សាគ្រប់លក្ខណៈរបស់មនុស្សពេញវ័យដោយទុកសក្តិផ្សេងផ្សេងនៅដើមដំងងស្ដីអំពីព្រះគ្រិស្តនោះសិនយើងមិនចាំបាច់ចាក់គ្រិស្តសាជាថ្មីទៀតទេគឺដូចជានិយាយអំពីការកែប្រែចិត្តគំនិតឈប់ប្រព្រឹត្តអំពើអដ្ឋបានការអំពីចំណឿលើព្រះជាម្ចាស់ការលូតលាស់ជាធម្មតារបស់រាងកាយគឺច្រឡាត់ផលកើតចេញពីកតាចំនួន3យ៉ាងទី1ធម្មជាតិទី2អាហារូបត្ថម្ភ នឹងទី3ការចិញ្ចឹមបីបាច់ប្រភេទអាហារដ៏ត្រឹមត្រូវការហាត់ប្រាណនិងការគេងឲ្យបានគ្រប់គ្រាន់នៅក្នុងបរិយាកាសដ៏ល្អចិននិច្ចកាលនឹងធានាបានថាកូនរបស់យើងនឹងលូតលាស់មានសុខភាពល្អកតាទាំងនេះក៏បង្កើតឲ្យមានការលូតលាស់យ៉ាងល្អនៅខាងវិញ្ញាណផងដែរព្រះកំពីសញ្ញាថ្មីចែងថាអស់អ្នកណាដែលកើតពីព្រះនោះមិនដែលប្រព្រឹត្តអំពើបាបទេពីព្រោះពុជព្រះនៅក្នុងអ្នកនោះឯង ប្រកបពីយូហានខ្សែទី1ចំពោះ3ខ9ហើយពាក្យដដែលដែលលោកយូហានបានប្រើសម្រាប់ពាក្យពូជគឺជាពាក្យ스페마នៅក្នុងភាសាក្រិចដែលមានន័យថាពូជជីវិតប៉ុន្តែការលូតលាស់គឺជាលទ្ធផលចេញពីការឆ្លើយតបរបស់យើងចំពោះអ្វីដែលព្រះជាម្ចាស់បានធ្វើនៅក្នុងជីវិតរបស់យើងសំណួរសួរថាតើលោកអ្នកចាប់អារម្មណ៍ចង់លូតលាស់ខាងវិញ្ញាណដែរឬទេដូច្នេះ អ្នកត្រូវបង្កើតទម្លាប់ចំណាយពេលនៅក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់រាល់ថ្ងៃជួបបង្កើតទម្លាប់ក្នុងការអធិដ្ឋានជារៀងរាល់ថ្ងៃឆាប់ភ្ញាក់ខ្លួនឡើងវិញនៅពេលដែលអ្នកបានបំពេញទៅលើអ្វីដែលអ្នកដឹងថាมันត្រឹមត្រូវដូចជាលោកយូហានបានមានប្រសាសន៍ថាបើយើងលွတ်ទួបបាបវិញនោះទ្រង់មានព្រះハឫទ័យស្មោះត្រង់ហើយសុចរិតប្រយោជន៍នឹងអត់ទោសបាបរបស់យើងហើយនឹងសម្អាតយើងពីគ្រប់អំពើទុច្ចរិតទាំងអស់ផងព្រះគម្ពីរយូហានជំពូក1 ខ១ដល់ខ9ពេលដែលទុក្ខលំបាកកើតមាននៅក្នុងជីវិតជាជាងកត់ថាបញ្ហានោះជាកាសស្ដីបន្ទោសរបស់ប្រុសប៉ុន្តែលោកអ្នកជាទុកវីជាឱកាសនឹងជាធនធានដ៏អស្ចារ្យដែលមកពីព្រះជាម្ចាស់ដើម្បីជួយឲ្យខ្លួនរបស់ទ្រង់លូតលាស់បានជាចុងក្រោយការលូតលាស់ខាងវិញ្ញាណទៅធំបំផុតរបស់អ្នកនឹងបានកើតឡើងនៅក្នុងក្រុមជំនុំដែលអ្នកមានអារម្មណ៍កក់ក្តៅនិងសុខស្រួលនោះឡើយប៉ុន្តែការលូតលាស់នេះនឹងកើតចេញពីជីវិតដ៏ពិត ដែលសេចក្តីជំនឿរបស់អ្នកត្រូវបានលបងលោដោយទุกលំបានឹងស្ថានភាពដែលអ្នកមិនចង់ជួបទៅវិញវាជាពេលនោះហើយដែលយើងត្រូវលូតលាស់ឬក៏ត្រូវស្លាប់វាជាពេលនោះហើយដែលយើងរកឃើញថាជំនឿរបស់យើងដែលត្រូវបានដុតដោយភ្លើងវាជាជំនឿដែលនឹងនាំឲ្យយើងឆ្លងផុតទุกលំបាប៉ុន្តែពេលដែលយើងឆ្លងផុតហើយវានឹងធ្វើឲ្យយើងកាន់តែរឹងមាំនិងប្រសើរឡើងសូមអគុណសូមព្រះជម្រះប្រទីនពោ លោកអ្នកអាចអានបន្តតាមនៅក្នុងព្រះគម្ពីរយ៉ូហានខ្សែទី1ចំពុខ5ពីខ13ដល់ខ21អំបានមិននេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត哈羅塞拉ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា ប <Gãi> ើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org